វរៈបរោះបាទាត់កម្ពុជាម្នាក់ដែលកូនខ្មែរត្រូវស្គាល់និងចងចាំទុកលោកប្រតិចារវរៈបរោះបាទាត់ប៉ែនផាតជាអតីតកីឡាករបាទាត់ជម្រើសជាតិកម្ពុជាក្នុងទសវត្សរ៍ទី60និង70លោកប្រតិចារជាវរៈបរោះបាទាត់កម្ពុជាតែម្នាក់គត់ដែលធ្លាប់ប្រកួតជាមួយនឹងស្ដេចបាទាត់ពិភពលោកគឺលោកពេលេដែលអំឡុងពេលនោះស្ដេចបាទាត់ពេលេរបស់ប្រេស៊ីលកំពុងតែលេងឲ្យក្លឹបសាន់តូសចំណែកឯព្រឹទ្ធាចារ្យបាទាត់កម្ពុជាលេងឲ្យក្លឹបរតប្រជា FC របស់ប្រទេសថៃក្នុងសម័យកាលដ៏រុងរឿងនោះលោកព្រឹទ្ធាចារ្យដែលមានតិចនិចលេងបាល់ល្អនិងពូកែបត់បែននៅលើសមរភូមិវាលស្មៅបានយ៉ាងស្ទាត់ជំនាញត្រូវបានគេប្រសិទ្ធនាមឲ្យថាពស់កេងកងមិនត្រឹមតែប៉ុណ្ណោះលោកក៏ជាសមាជិកម្នាក់ដែលបានជួយឲ្យក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ4នៃពានរង្វាន់ទ្វីបអាស៊ី Asian Cup កាលពីឆ្នាំ1972ផងដែរបច្ចុប្បន្នលោកព្រឹទ្ធាចារ្យមានវ័យ74ឆ្នាំហើយហើយលោកតែងតែឆ្លៀតពេលចែករំលែកបទពិសោធន៍ផ្ដល់ជាអនុសាសន៍និងគន្លឹះល្អៗជាច្រើនទៀតដល់ក្រុមកីឡាករជម្រើសជាតិកម្ពុជាទាំងឈុតតូចនិងឈុតធំផងដែរហើយសូមបញ្ជាក់ថាលោកព្រឹទ្ធាចារ្យតែងតែផ្ដល់បទសម្ភាសន៍ជាមួយនឹងអ្នកសារព័ត៌មានពីបំណងប្រាថ្នាដ៏ធំបំផុតក្នុងជីវិតរបស់លោកគឺចង់ឃើញបាល់ទាត់កម្ពុជាបច្ចុប្បន្នរីកចម្រើនឲ្យខ្លាំងបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ